ចេញភ្លាមផ្ទុះផ្លេតតែម្ដងបាត់ដំបងរបស់កម្ពុជាតារាចម្រៀងលោកព្រឹទ្ធសវត្តនៅផលិតកម្មកាឡាស៊ីណាវត្រាផ្ទុះសហហើយណាស់ត្រឹមតែ1ម៉ោងមានអ្នកចូលទស្សនាដល់ទៅរាប់ម៉ឺននាក់ភ្នំពេញដោយបងប្អូនជម្រាបហៅថាកម្ពុជាតារាចម្រៀងលោកព្រឹទ្ធសវត្តបានដើរចេញពីហងមាសចូលមកផលិតកម្មកាឡាស៊ីណាវត្រាបើកិតមកដល់ពេលនេះគឺអរិយាពេលដល់ថ្ងៃមកហើយដែលតារាចម្រៀងលោកព្រឹទ្ធសវត្តបានចោះកងត្រាជាមួយនឹងផលិតកម្មកាឡាស៊ីណាវត្រាដោយក្រុមហ៊ុនបានរៀបចំពិធីស្វាកម្មដល់រុកលោកយ៉ាងអធិកអធមបំផុតមិនដែលធ្លាប់មានពីមុនមកនឹងធ្វើឲ្យមហាជនពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីរុកលោកចោះកងត្រាជាមួយនឹងផលិតកម្មកាឡាស៊ីណាវត្រាទីផងដោយឡែកនៅថ្ងៃនេះដែរផលិតកម្មកាឡាស៊ីណាវត្រាបានចេញបទចម្រៀងដំបូងរបស់កម្ពុជាតារាចម្រៀងលោកព្រឹទ្ធសវត្តហើយដោយមានចំណងជើងថាខែភ្ជុំជោគយំព
ដែលបានបង្ហាញពីភាពរីករាយនៃការទទួលស្វាគមន៍ដារាចម្រៀងលោកប្រសិទ្ធខែប្រជុំជោគយងពេញត្រង់ដែលជាស្នាដៃនិពន្ធដោយលោកយ៉ាងតាស្រង់ ក្រន្តតែបတ်ចម្រៀងរបស់លោកចាញ់ភ្លៀមធ្វើឲ្យអ្នកទស្សនាមានសន្ទុះកើនឡើងយ៉ាងខ្លាំងត្រឹមតែ1ម៉ោងប៉ុណ្ណោះមានចំនួនអ្នកទស្សនាដល់ទៅ 3 ចុងជ្រៀងនៅផលិតកម្មថ្មីគឺផលិតកម្មកលាក់ស៊ីណាវត្រាហើយថ្ងៃនេះផងដែរលោកប្រិស្វ័តក៏បានចេញបទចម្រៀងមួយបទដែលមានចំណងជើងថាខែប្រជុំជោគយងពេញត្រង់ដែលមានអ្នកទស្សនាគ្រប់ត្រួតជាច្រើនផងដែរក្រៅពេលដែលចេញមិនបានប្រមាណម៉ោងផងឥឡូវនេះឡើងដល់ទៅ 5 ជាង 100K ទៅហើយបាទប៉ិតជាគួរឲ្យកោតសរសើរមែនតើនៅស្នាដៃនិពន្ធក៏ដូចជាការសម្ដែងការច្រៀងរបស់កម្ពុជាតារាចម្រៀងលោកប្រិស្វ័តផងដែរបាទអរគុ